សួស្តី ទាំង អស់ គ្នា សុខ សប្បាយ ដែរ ទេ បាន នៅ ថ្ងៃ នេះ ខ្ញុំ លើក យក រឿង Transformer វគ្គ 3 ជីវៈ Dark of the Moon វគ្គ នេះ ពិត ជា ល្អ មើល មែន ដោយ វា ទទួល បាន ភាព ល្បី ល្បាញ ណាស់ ជាមួយ នឹង ការ ចំណេញ មិន ស្ទើរ ទេ ពី ការ ថត រឿង នេះ ព្រោះ វា ថត ចំណាយ អស់ ត្រឹម តែ 195 លាន ដុល្លារ ប៉ុន្តែ រក មក វិញ បាន រហូត ដល់ 1000 លាន ដុល្លារ ជាង ឯ នោះ បាន 1000 លាន ដូច្នេះ នៅ ក្នុង រឿង នេះ នឹង មាន ឈុត វាយ ប្រហារ គ្នា ជា ច្រើន ដែល អ្នក ទាំង អស់ គ្នា នឹង មាន អារម្មណ៍ រំភើប ហើយ ញាប់ ញ័រ នៅ ក្នុង ចិត្ត ដែរ ទៀត ផង ដូច្នេះ កុំ ឲ្យ ខាត ពេល យូរ យើង ចូល មក ដល់ សាច់ រឿង របស់ យើង តែ ម្ដង ប៉ុន្តែ មុន នឹង ជួប ដល់ សាច់ រឿង ខ្ញុំ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា កុំភ្លេច ជួយ ចុច Subscribe និង ដាក់ កណ្ដឹង ម្នាក់ មួយ ផង ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី មុន គេ ដូច្នេះ រឿង របស់ យើង ចាប់ ផ្ដើម នាំ ដំបូង គឺ តាក់ ទង នឹង សង្គ្រាម ដ៏ ក្តៅ គគុក នៅ លើ ភព Cybertron ដែល បើក បង្ហាញ ឲ្យ ឃើញ ថា វា ជា ភព ដែល ប្រមូល ដោយ មនុស្ស យន្ត និង គ្រឿង ចក្រ ដែល ធំ ធំ ជា ច្រើន ហើយ ម្នាក់ ម្នាក់ កំពុង តែ នាំ គ្នា ធ្វើ ការ វាយ ប្រហារ ដើម្បី ជ័យ ជម្នះ រៀង រៀង ខ្លួន ប៉ុន្តែ ក៏ បាន បើក បង្ហាញ ឲ្យ ឃើញ ថា មាន យាន យ៉ាង ធំ មួយ ដែល កំពុង តែ ដឹក ជញ្ជូន របស់ សំខាន់ មួយ ដែល អាច បញ្ចប់ សង្គ្រាម ឲ្យ បាន រវាង Autobot និង Decepticon ដើម្បី រួច ផុត ពី ការ បាញ់ ប្រហារ យន្ត ហោះ ច្បាំង ដ៏ ធំ នេះ ក៏ បាន បើក ហោះ ហើរ ចេញ ពី ភព របស់ ខ្លួន ប៉ុន្តែ សັບ តែ មាន ការ វាយ ប្រហារ ពី ក្រោយ ដែល បណ្ដាល ឲ្យ យាន អវកាស នេះ ផ្ទុះ រួច ហើយ ក៏ បាន បង្ហោះ មក ដល់ ភព ព្រះ ច័ន្ទ នៃ ផែន ដី នៅ ផ្នែក ដែល ងងឹត រឿង នេះ បាន ធ្វើ ឲ្យ សហរដ្ឋ អាមេរិក ដឹង ទើប ប្រទេស នេះ បង្កើត បេសកកម្ម ឡើង ទៅ ព្រះ ច័ន្ទ ជាមួយ នឹង Apollo ទី 11 ក្នុង ឆ្នាំ 1969 ដើម្បី បិទ បាំង រឿង សម្ងាត់ នេះ កុំ ឲ្យ ពិភព លោក ដឹង បន្ទាប់ ពី ចុះ ចត នៅ លើ ព្រះ ច័ន្ទ បាន ដោយ ជោគ ជ័យ ក្រុម នាវិក អវកាស បាន នាំ គ្នា ទៅ ពិនិត្យ មើល យន្ត ហោះ នោះ ហើយ ក៏ មាន អារម្មណ៍ ភ្ញាក់ ផ្អើល ជា ខ្លាំង ដោយ ទំហំ របស់ វា គឺ ធំ មែន ទែន ដែល វា មាន ឈ្មោះ ថា The Ark បន្ទាប់ ពី ចុះ ចត ពិនិត្យ មើល យន្ត នោះ រួច ក្រុម នាវិក ទាំង អស់ ត្រូវ បាន បញ្ជូន មក កាន់ ផែន ដី វិញ ហើយ ត្រូវ បាន បញ្ជា ឲ្យ បិទ មាត់ មិន ឲ្យ និយាយ រឿង តាក់ទង នឹង យាន អវកាស នេះ ឡើយ ឥឡូវ ចូល មក ដល់ ពេល បច្ចុប្បន្ន វិញ ដែល Autobot បាន សហការ ជាមួយ នឹង ទាហាន សហរដ្ឋ អាមេរិក ក្នុង ការ ការពារ មិន ឲ្យ មាន បញ្ហា កើត ឡើង នៅ លើ ផែន ដី មាន បរិសុទ្ធ ម្នាក់ បាន នាំ ក្រុម របស់ ពួក គេ ដើរ ពិនិត្យ នៅ ក្នុង គី 1 រួច ក៏ ប្រទះ ឃើញ មនុស្ស យន្ត ចិត្ត អាក្រក់ តែ គាត់ បែរ ជា បិទ មាត់ មិន និយាយ អ្វី សោះ ឥឡូវ ក្រុម ទាហាន បាន សហការ គ្នា ធ្វើ ការ ស៊ើប អង្កេត នៅ ក្នុង អគារ ចាស់ ដែល ធ្លាប់ រង គ្រោះ ដោយ nuclear ដែល នៅ ក្នុង អគារ នោះ ត្រូវ បាន គេ សង្ស័យ ថា មាន តាក់ទង នឹង technology របស់ មនុស្ស ក្រៅ ភព ភ្លាម នោះ ស្រាប់ តែ Shockwave បាន បញ្ចេញ ចលនយន្ត យន្ត របស់ ខ្លួន មក ធ្វើ ការ វាយ ប្រហារ ដល់ ក្រុម ទាហាន ទាំង អស់ នេះ ដែល ធ្វើ ឲ្យ ពួក គេ មាន ការ ភ័យ ខ្លាច ជា ខ្លាំង ដោយ សារ តែ អតិពល ដ៏ មហិមា របស់ មនុស្ស យន្ត ហើយ ចលនយន្ត បិសាច នេះ ក៏ បាន កញ្ឆក់ យក របស់ ម្យ៉ាង ហើយ រត់ ចេញ ពី កន្លែង នោះ ចលនយន្ត នេះ ពិត ជា មិន ធម្មតា ទេ អ្នក ទាំង អស់ គ្នា គឺ វា អាច បុក ចូល ទៅ ក្នុង ដី ហក ចេញ មក វិញ បុក អគារ ដែល មើល ទៅ ដូច ជា ងាយ ស្រួល ដូច ជា បក ជែក អញ្ចឹង បន្ទាប់ ពី ចាប់ ការ អុក លុក ដល់ វិញ របស់ Optimus ចេញ មក ជួយ ម្ដង ហើយ ដោយ ខ្លួន បាន ប្រែ ក្រឡា ហើយ ធ្វើ ការ វាយ តប ទៅ លើ ចលនយន្ត នោះ រី ឯ ក្រុម របស់ ទាហាន ក៏ នៅ មិន ស្ងៀម ដូច គ្នា ដោយ ការ ជួយ បាញ់ ប្រហារ ទៅ លើ ចលនយន្ត នោះ ប៉ុន្តែ មើល ទៅ ហាក់ ដូច ជា មិន មែន ជា ដៃ គូ របស់ ចលនយន្ត នោះ នេះ ឡើយ រី ឯ Optimus វិញ ក៏ បាន បញ្ចេញ ក្បាច់ គុណ របស់ ខ្លួន ធ្វើ ការ វាយ ប្រហារ ទៅ លើ ចលនយន្ត នោះ យ៉ាង អស្ចារ្យ ដោយ វា ចុះ វាយ ឡើង បណ្ដាល ឲ្យ ដាច់ ក្បាល របស់ ចលនយន្ត មួយ ដូច្នេះ Shockwave ដឹង ថា ខ្លួន មិន អាច វាយ ឈ្នះ Optimus ក៏ បាន រត់ គេច ខ្លួន ជាមួយ ចលនយន្ត របស់ ខ្លួន នោះ ទៅ បន្ទាប់ ពី មនុស្ស យន្ត ទាំង 2 នេះ រត់ គេច ខ្លួន Optimus ក៏ បាន ប្រទះ ឃើញ ថាតាម ពិត មនុស្ស យន្ត នោះ បាន ឆក់ យក ផ្នែក មួយ នៃ យាន អវកាស The Ark ដែល នៅ ភព ព្រះ ច័ន្ទ នោះ បន្ទាប់ ពី រឿង នេះ បាន ស្ងាត់ មនុស្ស យន្ត ដែល ជា ហោះ មួយ ឈ្មោះ Lazarbek បាន មក សម្លាប់ បុរស ដែល បាន ដឹក នាំ ក្រុម ទាហាន មក ទី នេះ ចោល ដូច្នេះ ត្រង់ កន្លែង នេះ បាន ន័យ ថា ក្រុម មនុស្ស យន្ត ចិត្ត អាក្រក់ កំពុង តែ លួច សហការ ជាមួយ នឹង មនុស្ស ផ្សេង ទៀត នៅ លើ ភព យើង នេះ ពេល មក ដល់ ទី ស្នាក់ ការ កន្លែង ត្រួត ពិនិត្យ និង លាក់ មនុស្ស យន្ត វិញ Optimus បាន បង្ហាញ អារម្មណ៍ ខឹង នៅ ពេល ដែល ក្រុម មនុស្ស បាន លាក់ បាំង នៅ ព័ត៌មាន តាក់ទង នឹង យាន អវកាស នេះ អ្នក ស្រី Charlotte ដែល ជា ប្រធាន ផ្នែក ស៊ើប អង្កេត ថ្នាក់ ជាតិ ក៏ បាន តប ទៅ វិញ ថា រឿង នេះ គឺ ពួក គេ ត្រូវ តែ លាក់ បាំង ដោយ សារ តែ វា ធ្លាប់ ស្ថិត ក្រោម ការ គ្រប់ គ្រង របស់ 7th Sector តែ ឥឡូវ នេះ ស្ថាប័ន នេះ ត្រូវ បាន បិទ គាត់ នឹង បើក បង្ហាញ តាក់ទង នឹង រឿង នេះ ទៅ កាន់ Optimus ឲ្យ បាន ដឹង ច្បាស់ រឿង នេះ គឺ វា តាក់ទង នឹង យាន អវកាស នៅ លើ ភព ព្រះ ច័ន្ទ ផ្នែក ងងឹត គឺ វា មាន តែ មនុស្ស ប៉ុន្មាន អ្នក ប៉ុណ្ណោះ ដែល បាន ដឹង ហើយ ចំពោះ ផ្នែក នាយានដែល ស្ថិត នៅ ក្នុង ផែន ដី នេះ ប្រហែល ជា ប្រទេស រុស្ស៊ី ធ្លាប់ បាន លួច ឡើង ទៅ ដូច គ្នា ហើយ យក ផ្នែក របស់ យាន អវកាស នេះ មក លើ ផែន ដី ដើម្បី ធ្វើ ការ ពិសោធន៍ ក្នុង អាគារ ចាស់ នោះ Optimus និយាយ ថា លើ យាន នោះ មាន របស់ ដែល អាច ធ្វើ ឲ្យ ពួក គេ ឈ្នះ សង្គ្រាម បាន ដូច្នេះ ហើយ គាត់ ត្រូវ ទៅ ទី នោះ ដើម្បី រក មេ ដឹក នាំ ដ៏ អស្ចារ្យ ម្នាក់ ទៀត ដែល មាន ឈ្មោះ ថា Sentinel Prime ដែលគាត់មានសមត្ថភាពក្នុងការបង្កើត technology ដ៏អស្ចារ្យជាច្រើន Optimus នឹងគ្នារបស់ខ្លួនបានជិះយានអវកាសហោះទៅកាន់ភពព្រះច័ន្ទហើយក៏បានចូលទៅពិនិត្យក្នុងយាននោះពួកគេក៏បានដោះកន្លឹះសោហើយក៏បង្ហាញឲ្យឃើញថា Sentinel Prime បានចាក់សោឃុំខ្លួនឯងជាមួយនឹង The Perilous វត្ថុដែលអស្ចារ្យបំផុតមួយនៅក្នុងរឿងនេះដែលបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងអំពីអតិពលនៃវត្ថុនេះដែលវាបង្កើតឡើងដោយ Sentinel ហើយមានតែគាត់ទេដែលអាចប្រើប្រាស់វាបានមកដល់ Megatron ដែលឥឡូវនេះកំពុងតែលាក់ខ្លួនដើម្បីរង់ចាំឱកាសល្អក្នុង
ងការសម្រេចនៅគម្រោងដ៏ធំរបស់ខ្លួនភ្លាមនោះមនុស្សយន្តដែលដូចជាសត្វបាក់សីមានឈ្មោះថាឡេសាបឺកបានយកដំណឹងតាក់ទងនឹងរឿងដែលក្រុមទាហាននិងក្រុមអូតូបតបានដឹងតាក់ទងនឹងយានដែលធ្លាក់នៅព្រះច័ន្ទនោះហើយដូច្នេះមេកាត្រុនក៏បង្ហាញអារម្មណ៍សប្បាយហើយបានបញ្ជាឲ្យឡេសាបឺកមកធ្វើការសម្លាប់អ្នកដែលតាក់ទងនឹងរឿងនេះបន្តទៀតអញ្ចឹងបានន័យថាអ្នកដែលធ្លាប់បានចូលរួមក្នុងដំណើរទៅព្រះច័ន្ទទាំងប៉ុន្មានត្រូវតែសម្លាប់ម្ដងមួយម្ដងមួយមកដល់សាមឥឡូវនេះគាត់បានបង្កើតទំនាក់ទំនងស្នេហាជាមួយសង្សារដ៏ស្អាតថ្មីរបស់គាត់ម្នាក់ទៀតដែលមានឈ្មោះថាខាលីហើយសង្សារមុនត្រូវបានឲ្យដឹងថានាងបានក្បត់ចិត្តរបស់សាមហើយសប្តាហ៍នេះតបតែសង្សារថ្មីរបស់គាត់ស្រឡាញ់សាមខ្លាំងប៉ុណ្ណាក៏ដោយក៏គាត់មានអារម្មណ៍ប្រច័ណ្ឌរវាងទំនាក់ទំនងខាលីជាមួយនឹងមេរបស់នាងឈ្មោះឌីឡានផងដែរក្នុងកំឡុងពេលនេះគាត់ក៏មានអារម្មណ៍ថាខ្លួនគាត់អន់មែនទែនដោយសារតែគាត់មិនអាចរកការងារអ្វីធ្វើបានជាពិសេសធ្វើជាមួយអូតូបតក៏មិនបានហើយរកការងារថ្មីក៏មិនបានដូចគ្នាគាត់បានដាក់ពាក្យធ្វើការស្ទើរគ្រប់កន្លែងទាំងអស់ប៉ុន្តែត្រូវបានគេបដិសេធរហូតលុះដល់កន្លែងចុងក្រោយទើបគេទទួលយកគាត់ធ្វើការដោយសារតែអ្នកគ្រប់គ្រងចង់ដឹងរឿងតាក់ទងនឹងអូតូបតដូច្នេះគាត់ត្រូវតែយកសារមកធ្វើការងារនៅក្នុងក្រុមហ៊ុនរបស់គាត់ធ្វើមិនបានប្រមាណថ្ងៃផងសត្វតែមានអ្នកនៅក្នុងក្រុមហ៊ុនជាមួយគាត់ឈ្មោះ Jerry Wang បានរៀបរាប់តាក់ទងនឹងយានអវកាស DX និងរឿងផ្នែកងងឹតនៃភពព្រះច័ន្ទគាត់មិនអាចយករឿងនេះទៅប្រាប់ប្រធានធិបតីបានទេដូច្នេះមានតែសាមទើបអាចធ្វើរឿងនេះបានបន្ទាប់ពីនោះ Laserberg ក៏បានទទួលបញ្ជាពី Megatron ឲ្យមកសម្លាប់ Jerry Wang ហើយមរយន្តបីសាយនេះក៏បានបន្លំខ្លួនជាម៉ាស៊ីន Print ឃ្លាំមើលសាមតែដោយមានការរំខានពីអ្នកធ្វើការនៅទីនោះខ្លួនក៏បានប្រែក្លាយជាមនុស្សយន្តវិញហើយធ្វើការបាញ់ប្រហារនៅកន្លែងធ្វើការនោះដែលធ្វើឲ្យមនុស្សគ្រប់គ្នារត់សឹងមិនទាន់ហើយក៏បានដេញតាមបាញ់សាមដូចគ្នាប៉ុន្តែគាត់ក៏បានរត់រួចត្រឡប់មកដល់ Optimus ដែលមកដល់ភពផែនដីវិញបានប្រើ Matrix of Leadership ហើយធ្វើឲ្យ Sentinel Prime មានជីវិតឡើងវិញតែ Sentinel Prime បានប្រាប់ពួកគេថាភីឡាទាំងអស់មិនមែនមានតែ5នោះទេគឺមានរាប់រយឯណោះដែលភីឡាទាំងអស់សហការគ្នាវានឹងមានសមត្ថភាពក្នុងការឆ្លងពេលវេលានឹងទីកន្លែងបានយ៉ាងលឿនបានសេចក្តីថាវានឹងអាចឲ្យភពរបស់មនុស្សយន្តឆ្លងមកក្បែរភពផែនដីបានយ៉ាងងាយស្រួលដែលរឿងនេះធ្វើឲ្យអ្នកស្រី Charlotte ដំឡើងសម្លេងរបស់គាត់ទៅកាន់ Sentinel ដែលវាជាសកម្មភាពឆ្លើយមកដល់ Sam និងសង្សាររបស់គាត់វិញបន្ទាប់ពីមានការបាញ់ប្រហារពីមនុស្សយន្តចិត្តអាក្រក់ដោយសារតែគាត់ដឹងរឿងសម្ងាត់នោះគាត់ក៏បានមកជួបជាមួយនឹងអ្នកធ្វើការនៅកន្លែង Autobot ប៉ុន្តែត្រូវបានហាមឃាត់ដូច្នេះគាត់ក៏បានព្យាយាមនិយាយទូរស័ព្ទទៅកាន់ Bumblebee រួច Bumblebee ក៏បង្ហាញខ្លួនហើយគេក៏អនុញ្ញាតឲ្យគាត់ចូលជួបជាមួយនឹងលោក William តែអ្នកស្រី Charlotte ហាក់ដូចជាមិនពេញចិត្តរួចគាត់ក៏បានប្រាប់ឲ្យ Sam ទៅជួបគាត់នៅក្នុងបន្ទប់របស់គាត់ដោយអ្នកស្រីម្នាក់នេះគាត់និយាយមើងងាយ Sam ខ្លាំងណាស់ដោយគាត់និយាយថា Sam មិនមែនជាទាហានឡើយដូច្នេះកុំពាក់ព័ន្ធនឹងរឿងនេះអីហើយគាត់គ្រាន់តែជាអ្នកនាំសារប៉ុណ្ណោះដូច្នេះមួយជីវិតនេះគឺគាត់នឹងនៅតែជាអ្នកនាំសារនេះឯងដែលសម្ដីនេះធ្វើឲ្យពួកគេមានការអន់ចិត្តជាខ្លាំងរួចហើយ Sam ក៏ត្រឡប់មកផ្ទះវិញជាមួយ Bumblebee តែ Sam មិនបានបាក់ទឹកចិត្តនឹងសម្ដីមើងងាយនេះឡើយគាត់ក៏បានតាក់ទងទៅកាន់ Seymour ដែលឥឡូវនេះគាត់បានខ្លាចជាអ្នកមានដោយសារតែការសរសេរសិភៅដ៏អាថ៌កំបាំងរបស់គាត់នោះ Sam បាននិយាយប្រាប់គាត់ថា Megatron បានសម្លាប់មនុស្សទាំងអស់មានទាំងសូវៀតនិងសហរដ្ឋអាមេរិកដែលតាក់ទងនឹងដំណើរទៅកាន់ភពព្រះច័ន្ទហើយជួបប្រទះនឹងយានអវកាសដែលចតនៅខាងភពងងឹតនៃព្រះច័ន្ទនោះបន្ទាប់ពីដឹងរឿងនេះរួចសាមនិងគ្នារបស់សេមើបានស្រាវជ្រាវតាក់ទងនឹងនាវិកជនជាតិសូវៀត2នាក់ហើយពួកគេក៏បានបង្ហាញរូបភាពតាក់ទងនឹងភីឡាស្របរយទៀតដែលបានពង្រាយនៅលើភពព្រះច័ន្ទនោះដូច្នេះហើយសាមក៏បានដឹងគម្រោងរបស់មេកាត្រុនទាំងអស់តាមពិតទៅក្រុមរយុនចិត្តអាក្រក់នោះបានស្វែងរកឌីអេកឃើញមុនអាប៉ូឡូទី11ទៅទៀតហើយពួកគេមានគោលបំណងរក្សាទុកសេនទីណែលនឹងភីឡាស្ទេ5ប៉ុណ្ណោះនៅយាននោះដើម្បីទុកឲ្យក្រុមអូតូបតមកស្វែងរកដោយសារតែពួកគេគ្មានសមត្ថភាពក្នុងការធ្វើឲ្យសេនទីណែលមានជីវិតបានឡើយគឺមានតែ Optimus ប៉ុណ្ណោះដែលអាចជួយឲ្យ Sentinel មានជីវិតវិញដូច្នេះរឿងទាំងអស់នេះគឺរៀបចំឡើងយ៉ាងម៉ត់ចត់ដោយ Decepticon នេះឯងពួកគេក៏បានប្រញាប់ប្រញាល់ប្រាប់រឿងទាំងអស់នេះទៅកាន់អ្នកស្រី Charlotte ដើម្បីឲ្យពួកគាត់ការពារ Sentinel តែក្នុងពេលត្រឡប់មកវិញពួកគេក៏ត្រូវបានក្រុមមនុស្សយន្តចិត្តអាក្រក់ប៉ុន្មានគ្រឿងបានដេញតាមវាយប្រហារពួកគេយ៉ាងខ្លាំងក្លាតែក្រុម Autobot ក៏មិននៅស្ងៀមដែររួចហើយក៏ធ្វើការវាយប្រហារបកទៅវិញយ៉ាងអស្ចារ្យដូចគ្នាដែលធ្វើឲ្យនៅតាមដងផ្លូវមានភាពញ៉េរញ៉ៃឡានជាច្រើនត្រូវបានផ្ទុះមនុស្សក៏ជួបគ្រោះថ្នាក់ដូចគ្នាការប្រយុទ្ធក៏កាន់តែវែងការផ្ទុះក៏ស្ដែងទៀតហើយមានឆ្លៀត slow motion ផងដែរតែចុងក្រោយក៏បានមកដល់គោលដៅសត្វតែពួកគេត្រូវបានក្បត់ដោយ Sentinel បានអញ្ចឹង Sentinel នឹងគឺគាត់ជាជនបង្កប់ទេ
គាត់នឹងបានសម្លាប់ Ironhide យ៉ាងអណោយអាធមត្រង់កន្លែងនេះបានបើកបង្ហាញឲ្យដឹងថាតាមពិតទៅ Sentinel លួចសហការគ្នាជាមួយនឹង Megatron ដើម្បីបន្តជីវិតក្រុមមនុស្សយន្តរបស់ខ្លួនដោយការធ្វើឲ្យភពរបស់មនុស្សយន្តនោះឆ្លងមកជិតភពផែនដីហើយបញ្ជូនមនុស្សយន្តផ្សេងទៀតមកកាន់ភពផែនដីទាំងអស់តែម្ដង Sentinel ក៏បានប្រើ Pillars របស់គាត់បញ្ជូនក្រុមមនុស្សយន្ត Decepticon ដែលបានលាក់ខ្លួននៅក្នុងផ្នែកក្រោមដីនៃព្រះច័ន្ទនោះឲ្យឆ្លងមកកាន់ភពផែនដីដើម្បីជួយបន្តគម្រោងធំរបស់ខ្លួនបន្តទៀត Optimus ក៏បានព្យាយាមហាមដែរប៉ុន្តែហាមមិនទាន់ដូច្នេះហើយមនុស្សយន្តចិត្តអាក្រក់ទាំងអស់នោះបានឆ្លងចូលមកដល់ផែនដីហើយក៏ធ្វើការបាញ់ប្រហារមកលើមនុស្សដែលបង្កឲ្យមានភាពវឹកវរយ៉ាងខ្លាំងនៅក្នុងទីក្រុងបន្តមកក្រុមមនុស្សយន្តចិត្តអាក្រក់នោះក៏បានប្រកាសឲ្យដឹងថាបើចង់ឲ្យផែនដីសុខនោះត្រូវតែបញ្ជូនក្រុមមនុស្សយន្ត Autobot នេះចេញពីភពផែនដីហើយទៅភពផ្សេងក្រុម Decepticon នឹងមកយកតែធនធានធម្មជាតិប៉ុណ្ណោះរួចនឹងចាក់ចេញពីភពផែនដីនេះហើយដោយមានភាពភ័យខ្លាចមន្ត្រីនៃសហរដ្ឋអាមេរិកទាំងអស់ក៏បានសម្រេចចិត្តបញ្ជូន Autobot ទាំងអស់ទៅកាន់ភពផ្សេងសាមក៏បានតាមរកសង្សាររបស់គាត់ដែលខឹងគាត់រឿងចូលដៃសហការគ្នាស្រាវជ្រាវតាក់ទងនឹងមនុស្សយន្តនោះទាំងដែលគេមើលងាយគាត់មិនទទួលស្គាល់គាត់ឥឡូវនេះនាងនៅផ្ទះរបស់មេរបស់នាងឌីឡែនដែលកំពុងតែញ៉ែនាងតែនាងក៏មិនខឹងនឹងសាមដែររួចនាងក៏បានចេញមកក្រៅជួបជាមួយគ្នាតែត្រូវបានវាប្រហារដោយសោនវេវដែលបន្លំខ្លួនជាឡានដ៏ថ្លៃហើយដឹកនាងរាល់ថ្ងៃនោះដែលវាជាកាដូពីឌីឡាននេះឯងនៅទីនេះក៏បង្ហាញឲ្យដឹងថាតាមពិតទៅឌីឡានគឺជាអ្នកសហការគ្នាជាមួយនឹងមនុស្សយន្តចិត្តអាក្រក់សោះដើម្បីរស់តែឯងនិងទ្រព្យសម្បត្តិសពថ្ងៃនេះឌីឡានបានប្រើមនុស្សយន្តមួយប្រភេទធ្វើជានាឡិកានៅលើដៃរបស់សាមដើម្បីឲ្យសាមទៅតាមដាននូវព័ត៌មានទាំងអស់ទាក់ទងនឹងការចាក់ចេញរបស់ Autobot ហើយបើសិនជាសាមនិយាយអ្វីអបាយការណ៍នោះនាឡិកានេះនឹងធ្វើឲ្យគាត់ឈឺចុកចាប់និយាយមិនកើតឡើយហើយនិយាយគំរាមថាបើមិនព្រមធ្វើតាមសម្ដីរបស់ឌីឡានទេគាត់នឹងសម្លាប់សង្សាររបស់សាមចោលឥឡូវសាមបានមកដល់កន្លែងយានអវកាសដែលដឹកជញ្ជូនអូតូបតទាំងអស់ឲ្យចេញពីភពផែនដីត្រង់កន្លែងនេះបើនិយាយឲ្យច្បាស់ទៅមនុស្សយើងគឺរក្សាក្រុមអូតូបតពេលដែលត្រូវការពួកគេប៉ុណ្ណោះពេលដែលគ្រាមានអាសន្នអ្វីនោះខ្លួនបែរជាបោះបង់ក្រុមអូតូបតដែលធ្លាប់ជួយវាប្រហារការពារផែនដីនេះចោលទៅវិញ Optimus Prime បានបង្ហាញអារម្មណ៍សប្បាយចិត្តដែលគាត់បានស្គាល់ Sam រីឯ Bumblebee គ្មានអ្វីនិយាយច្រើននោះទេដោយសារតែខ្លួននឹងនឹក Sam ខ្លាំងបំផុតហើយបន្ទាប់ពីចាក់ចេញពីផែនដីនេះឥឡូវនេះដល់ពេលដែលមនុស្សយន្តទាំងអស់ត្រូវចាក់ចេញហើយមានអ្នកខ្លះបង្ហាញអារម្មណ៍ថាសោកស្ដាយអ្នកខ្លះទៀតបង្ហាញទឹកមុខធម្មតាប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចទេព្រោះវាជាការបញ្ជារបស់ថ្នាក់លើទៅហើយរួចហើយយានអវកាសនេះក៏បានធ្វើដំណើរហោះចេញពីផែនដីពិតប្រាកដមែនសាមអង្គុយមើលយានហោះនោះហោះចេញទាំងក្តុកក្តួលហើយគាត់ក៏បានបញ្ជូនដំណឹងនេះទៅកាន់ Dylan ពេលដែលយាននេះហោះចេញផុតពីផែនដីមិនបានប៉ុន្មានផងស្រាប់តែ Star Scream បានធ្វើការបាញ់ប្រហារមកកាន់យាននេះបណ្ដាលឲ្យវាផ្ទុះយ៉ាងខ្លាំងដែលនឹងធ្វើឲ្យមនុស្សយន្តទាំងអស់ដែលនៅក្នុងនោះបាត់បង់ជីវិតទាំងអស់រីឯមនុស្សដទៃទៀតមានការសោកស្ដាយជាខ្លាំងរីសាមយំលែងចេញហើយនាឡិកានោះក៏បានជ្រុះពីដៃហើយខ្លួនក៏បានយកទូរស័ព្ទដែលតាក់ទងជាមួយនឹងឌីឡែនមកឲ្យសេមឺស្វែងរកទីតាំងដែលឌីឡែននាំយកសង្សាររបស់គាត់មកលាក់ហើយក៏ដឹងថាកន្លែងដែលពួកគេកំពុងតែធ្វើប្រតិបត្តិការគឺស្ថិតនៅអាគារខ្ពស់មួយនៅឈីកាហ្គោមនុស្សជាច្រើនបានសហការគ្នាជាមួយសាមដើម្បីចូលមកក្នុងទីក្រុងជួយសង្សាររបស់ខ្លួនមកដល់ឌីឡានវិញបានលាតត្រដាងការពិតទាំងអស់ថាមនុស្សយន្តទាំងអស់នេះនឹងមិនចាក់ចេញពីភពផែនដីឡើយហើយនឹងយកមនុស្សទាំងអស់នៅលើភពនេះបំរើខ្លួនវិញ Sentinel នឹងបើកដំណើរការ Pillars ប៉ុន្មានគ្រឿងសិនដើម្បីអនុញ្ញាតឲ្យមនុស្សយន្ត Decepticon អាចចូលមកក្នុងផែនដីបានឥឡូវនេះក្រុម Decepticon បានហោះឆ្លងចូលមកផែនដីបានសម្រេចហើយរួចក៏ធ្វើការបាញ់ប្រហារទៅលើអាគារខ្ពស់ខ្ពស់និងធំធំជាច្រើននៅតំបន់ដែលពួកគេកំពុងគ្រប់គ្រងការពារនេះដែលគោលដៅសំខាន់របស់ពួកគេគឺការពារ Control Pillars ដែលកំពុងតែដំណើរការនោះឯងសាមនឹងគ្នារបស់ខ្លួនបានចាក់ចេញមកដល់តំបន់របស់ពួកគេហើយប៉ុន្តែខ្លួនគិតថាក្រុមរបស់ពួកគេមិនអាចវាយឈ្នះ Decepticon បានឡើយភ្លាមនោះស្រាប់តែមានយានមួយមកធ្វើការបាញ់ប្រហារដល់ក្រុមរបស់ខ្លួនប៉ុន្តែស្រាប់តែមានជំនួយដ៏អត់កម្បាំងមួយបានជួយពួកគេដែលវាគឺជាក្រុមរបស់ Autobot ដែលបានមកជួយពួកគេសោះតាមពិតទៅក្រុម Autobot បានពួននៅផ្នែកខាងក្រោមនៃយានអវកាសនោះទេដែលមានសុវត្ថិភាពណាស់ព្រោះពួកគេដឹងថាក្រុម Decepticon នឹងមិនប្រឡែងភពផែនដីចោលឡើយហើយពួកគេត្រូវតែធ្វើបែបនេះដើម្បីឲ្យ Decepticon ជឿថាក្រុម Autobot បានចាក់ចេញពីផែនដី
និងដើម្បីឲ្យអ្នកគ្រប់គ្រងប្រទេសនេះដឹងថាមានតែក្រុមអូតូបតប៉ុណ្ណោះដែលអាចជួយពួកគេបានសែមក៏បានឡើងជិះទៅលើយានអវកាសមួយហើយក៏បានហោះទៅជួយសង្សាររបស់គាត់ដោយជោគជ័យឌីឡានក៏បានប្រកាសដំណឹងដល់ក្រុម Decepticon ថាក្រុមអូតូបតនៅមានជីវិតនៅឡើយទេមេកាត្រុនក៏បានប្រកាសឲ្យក្រុមរបស់ខ្លួនបន្ថែមការការពារ Control Pillar ទាំងអស់ហើយក៏បានលើកស្ពានកុំឲ្យពួកគេឆ្លងមករួចសែមក៏បានព្យាយាមជួយដំណឹងនេះមកក្រុមទាហានដើម្បីឲ្យពួកគេវាយសម្រុកមុខអាគារដែលដំឡើង Pillar នោះដើម្បីកុំឲ្យពួក Decepticon សម្រេចគោលបំណងក្នុងការនាំយកភពរបស់ពួកគេមកក្បែរផែនដីបានឥឡូវ Autobot ទាំងអស់បានចាប់ផ្ដើមធ្វើបប្រតិបត្តិការហើយប៉ុន្តែសັບតែមានជលានយកចេញមកធ្វើការវាយប្រហារដល់ពួកគេម្ដងទៀតពួកគេក៏បានរត់ពួនហើយក្រុម Autobot បានឲ្យអាវុធម្យ៉ាងដើម្បីការពារខ្លួនដល់ក្រុមមនុស្សផ្សេងទៀតនៅពេលមានអាសន្នរួចក្រុម Autobot បានព្យាយាមបាញ់សម្រុកទៅរក Shockwave និងជលានយកដ៏ធំនោះក្រុមទាហានក៏បានព្យាយាមហោះចូលមកក្នុងតំបន់គ្រប់គ្រងរបស់ Decepticon ដែរប៉ុន្តែត្រូវបានបាញ់ប្រហារទម្លាក់ជាច្រើនគ្រឿងនៅសល់ប្រមាណគ្រឿងចុងក្រោយដែលទទួលបានជោគជ័យហើយរត់ចេញពីយន្តហោះទាន់រួចក៏បន្តមកធ្វើការបាញ់ទៅលើក្រុមរបស់ Decepticon ទៀតក្រុម Sam បានព្យាយាមឡើងលើអាគារខ្ពស់ដើម្បីបាញ់បំផ្លាញ Pillar ឲ្យបានប៉ុន្តែគាត់ក៏ត្រូវបានវាយប្រហារដោយជលានយក្សដោយបានធ្វើការរឹតអាគារទាំងមូលរហូតដល់បែកខ្ទេចបែកខ្ទីហើយរលំកិនទៅលើអាគារមួយទៀតតែម្ដងដែលបណ្ដាលឲ្យពួកគេមានឱកាសក្នុងការទម្លាក់ខ្លួនទៅលើអាគារមួយទៀតហើយក៏បន្តការរត់Optimus ក៏បានបំលែងខ្លួនឲ្យចេះហោះរួចហើយក៏បានហោះមកវាយប្រហារទៅលើជលានយក្សនេះហើយបានវាយប្រហារជីវិតជលានយក្សនេះបានដោយជោគជ័យ Shockwave ក៏បានបាញ់ប្រហារមកលើ Optimus ដែលបណ្ដាលឲ្យគាត់ជាប់នៅនឹងខ្សែរឺមិនរួច Sentinel ក៏បានប្រកាសដល់ក្រុមគ្នាគ្នារបស់ខ្លួនទាំងអស់ជុំវិញពិភពលោកឲ្យចាប់ផ្ដើមបង្ហោះ Pillar ផ្សេងផ្សេងគ្នាហើយវាមាននៅគ្រប់ទីកន្លែងទាំងអស់ជាពិសេសគឺមាននៅក្នុងប្រទេសកម្ពុជាយើងផងដែរដែលស្ថិតនៅប្រាសាទតាព្រំនិងប្រាសាទបាយ័នជាដើមបាទវាពិតជាអស្ចារ្យមែនឥឡូវនេះវត្ថុទាំងអស់នេះបានហោះចេញមកក្រៅផែនដីរួចក៏បានចាប់ផ្ដើមប្រតិបត្តិការក្រុមរបស់ Sam ក៏បានព្យាយាមក្នុងការតាមបាញ់ Control Pillar ដែលសំខាន់ជាងគេដែរប៉ុន្តែមិនទាន់ធ្វើរួចហើយបែរជាត្រូវបាន Star Scream ធ្វើការតាមវាយប្រហារដល់ពួកគេទៅវិញដោយអស់ជំរឿ Sam ក៏បានប្រើអាវុធដែល Optimus គ្រគល់ឲ្យនោះហើយក៏ធ្វើឲ្យមនុស្សយន្តបីសាយនោះបានស្លាប់បាត់បង់ជីវិតដោយការផ្ទុះយ៉ាងសាហាវក្នុងកំឡុងពេលនៃការធ្វើសង្គ្រាមនេះ Sunwave និង Barricade បានចាប់ខ្លួនក្រុម Autobot បានប្រមាណគ្រឿងរួមទាំង Bumblebee ផងដែរហើយពួកគេក៏បានបាញ់សម្លាប់ Q ឲ្យស្លាប់យ៉ាងអណោចអាធមហើយពួកគេក៏បន្តសម្លាប់ Bumblebee ប៉ុន្តែភ្លាមនោះគោមនុយន2គ្រឿងបានចូលទៅបញ្ជាឲ្យយានធំមួយរបស់ក្រុម Decepticon ទម្លាក់មនុយន្តជាច្រើនមករំខានក្រុម Decepticon ដូច្នេះហើយ Bumblebee ក៏ឆ្លៀតឱកាសនេះវាយបកទៅវិញហើយក៏បានសម្លាប់ Soundwave បានដោយជោគជ័យ Control Pillar ទាំងអស់ក៏បានចាប់ផ្ដើមដំណើរការដែរដែលបានបញ្ចេញភ្លើងចេញពីភពផែនដីរួចក៏បុកបញ្ចេញភព Cybertron ដែលវាពិតជាធំមែនទែនបាទភពរបស់មនុស្សយន្តនេះ Optimus ក៏បានមកវាយប្រហារយ៉ាងខ្លាំងក្លាទៅលើក្រុម Decepticon រួចក៏បានសម្លាប់ Shockwave ហើយក៏បានប្រើកាំភ្លើងពីដៃរបស់ Shockwave បាញ់ទៅ Control Pillar មួយដែលបណ្ដាលឲ្យវាលែងដំណើរការហើយការចម្លងភពក៏ត្រូវបានបញ្ឈប់Sentinel ក៏បានធ្វើការវាយប្រហារមកលើ Optimus ដោយក្នុងកំឡុងពេលនៃការវាយគ្នានេះ Sentinel បាននិយាយថាហេតុអ្វីក៏ Optimus មិនព្រមជួយគាត់ព្រោះគាត់កំពុងតែយកផ្ទះរបស់ Optimus មកឲ្យ Optimus ហើយតែ Optimus ក៏បានតបទៅវិញថាសេរីភាពគឺមានសម្រាប់មនុស្សគ្រប់គ្នាចុះហេតុអ្វីបានជាយើងត្រូវមកជិះជាន់មនុស្សដែលមិនដឹងអីនេះដោយសារតែកំហុសរបស់យើងរួចពួកគេក៏បន្តវាយគ្នាយ៉ាងសាហាវដោយគ្មាននរណាអាចទប់ឈ្នះឡើយ Sam ក៏បានព្យាយាមរត់ទៅកំទេច Pillar ចោលប៉ុន្តែត្រូវបានរុកខានដោយ Gillan រួចបរោះកំហួយម្នាក់នេះក៏បានបើកដំណើរការ Pillar ឡើងវិញដែលបណ្ដាលឲ្យដំណើរការនៃការចម្លងភពចាប់ផ្ដើមកើតឡើងម្ដងទៀតខាលីក៏បានប្រទះឃើញមេកាត្រុនរួចនាងក៏បានធ្វើការបញ្ចុះបញ្ចូលដល់មនុស្សយន្តកំណាយនេះថានៅចុងបញ្ចប់មេកាត្រុននឹងមិនអាចធ្វើជាអ្នកដឹកនាំអ្វីបានឡើយគឺមានតែ Sentinel ប៉ុណ្ណោះដែលនឹងក្លាយជាមេដឹកនាំនៃ Decepticon ដែលសម្ដីនេះធ្វើឲ្យខ្លួនមានការច្រណែនយ៉ាងខ្លាំងមុនដល់ Optimus និង Sentinel កំពុងតែធ្វើការវាយគ្នាបែកផ្កាភ្លើងយ៉ាងសន្ធោសន្ធោ Sentinel បានវាយប្រហារយ៉ាងខ្លាំងរហូតដល់កាត់ដៃរបស់ Optimus ដាច់មួយចំហៀងហើយបំរុងនឹងធ្វើការចាក់មួយកំបិតសម្រាប់ Optimus ប៉ុន្តែត្រូវបានមេកាត្រុនដែលត្រូវបានចាក់ចុចដោយខាលីនោះលួចធ្វើការបាញ់ប្រហារពីក្រោយមកលើ Sentinel ធ្វើឲ្យគាត់ងើបឡើងលែងរួចមកដល់ Sam វិញក៏បានធ្វើការវាយប្រហារមួយទំហឹងចំ Dylan បណ្ដាលឲ្យបុរសកំហូចនេះឆក់Bumblebee ក៏បានហក់មកកំទេច The Pillar ដែលបណ្ដាលឲ្យវាខូចរួចហើយវាក៏បានធ្វើប្រតិកម្មស្រូបយកមនុស្សយន្តទាំងអស់ត្រឡប់ទៅវិញហើយក៏បានកំទេច Cybertron ឲ្យធ្លាក់ចូលទៅក្នុងរង្វង់ខ្មៅដែលវាជាជោគជ័យដ៏ធំបំផុតក្នុងសង្គ្រាមនេះ Optimus ដែលបានដាច់ដៃមួយចំហៀងនោះក៏បានធ្វើការវាយប្រហារទៅលើ Megatron ដោយកំទេចខ្លួននិងកាត់ក្បាលរបស់ Megatron ហើយជាចុងក្រោយក៏បានបញ្ចប់ជីវិតរបស់ Sentinel ដែលបានក្បត់សតិសម្បជញ្ញៈរបស់ខ្លួនឯងផងដែរ
ដូច្នេះគ្រប់គ្នាក៏មានការសប្បាយរីករាយនឹងជោគជ័យដ៏ធំធេងនេះម្នាក់ម្នាក់មានទឹកមុខស្រស់បោះសើចញញឹមទាំងអស់គ្នាហើយដូច្នេះរឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះបើតើអ្នកទាំងអស់គ្នានឹងដាក់ពិន្ទុឲ្យរឿងនេះចំនួនប៉ុន្មានដែរសូមខមមិននៅខាងក្រោមទាំងអស់គ្នាសូមអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា